trongสัปดาห์นี้อดดังแม้นถ้าแต่ได้เล่นเลยนะต่อแต่ตุสนาตึกทะเลมากระไลได้มีระยะมันช่างประมาณได้ปีตีกรงพรมปิงหายในที่นี้คือมีชมูทาตึกทะเลโอจมบอกสงครามท่านต่างออกนี้มันจะดักกระจุย subscribe มาแหละมือพ้องดำใบตัวตัวบ้านวิดีโอทำไมโอเคดอกนี้อะไรยังทั่วดำนาเตอต่างออกนี้สำหรับขยำคือจังปีพนมปิงมาหายมาดอแรงแต่ยังคือยังบอดหมดน้ำเพลลางมากรีรุมวันใต้มาดอจำนวนนี้มีเพลย์ใบจีปีในแต่ออกนี้พายจีสกอร์หายจังยังเถอบอดหมดขังสน้ำยังอัดล้างกรีรุมเต้นับไปยังบอดหมดน้ำให้เคยเพลย์กระสูมวยนังเพลย์อาร์เต้ในนี้มันไอได้จีมาโตบานธรรมดามาช่างแต่มาร้องจังสำหรับจำง่ายพอหายจีดอกเตอร์ดอกโลตีตุยนั่นเนี่ยจะนำมือพ้องในขังเชนได้ในขังเชนได้คือมีวอดมุ้ยไอ้ดอกไปดอกวอดมุ้ยคือยังบอดเชนโอเคเนี่ยอะไรยังมาดอกวอดมวยหายจะนำเมื่อวอดในขังเชนได้คือยังถือบอดโจมาขังเชนได้มอคือมีเพลลุมตูดมวยนี่ไอจะนำคือมีวอดแต่มวยนึงเตะอันเวงเท่านี้เอาแต่เคยวอดคือบอดโจมาอย่างจีตามนั้นเตะบอดหายชีบุญปรามในตีคือแต่ดอไรยังจีมาดอกอะไรนี่เคยตึกพอมอริงตนองมาแต่ก็โจทย์มาเลยแต่ดังท่าโดยสายที่บางทีพอจังมาดังท่าวิจัยปีใดมาหรือก็วิไม่อัดดังเนี่ยอัดเยอะเลยเคยตนองไปก็ทอดเลยตอนนี้จังมาดอlà cái này ní cứ dân thợ đá lang từ ní trong ngày hai chia mà cái lỗ đấy hay làng phun tay mình cứประมาณที่ยังอาจได้บ้านจังยังเธอแต่nàoทำไมเชิงโดยสายยังอาจชิมมาโตเตอบ้านเต้มาโตก็ยังพญาในขังกร้องโอเคตอนจังลางออกเนี้ยมวยติดเนี่ยนี้บอสันจีจองมาเลยในทีนี้คือยังเตรียมมาในไงติดสายติดไอเต้ยังมีเที่ยวติดจอคู่ซ้อมได้มีโอนบองกดมาเลยคู่ไอ้จังนะยังก็อาโยเพชรเจาะโยเจาะหรือก็ยกมาโฮบอาหาไอโยtừจุ่มគ្នានៅលើនឹងបានមានកន្លែងយើងទៅប្រកាសភ្លើងអាំងសាច់អាំងអីបានប៉ុន្តែនេះគឺខ្ញុំមក solo អញ្ចឹងគឺមិនមានទស្សនវិជ្ជាបែបហ្នឹងទេស្ថានភាពនេះគឺមួយយ៉ាងដែរសម្រាប់យើងចង់ដើរលេងទឹកធ្លាក់អីចឹងណាបើថាយើង stress នៅទីក្រុងហើយ
ឃើញថប់នឹងការងារគួរតែឆ្លៀតពេលខ្លះអ្នកនេះដើម្បីដើរព្រៃខ្លះទៅមើលទឹកធ្លាក់ហើយនេះជាបន្ទប់ទឹកនៅយើងដើរដល់ពាក់កណ្ដាលផ្លូវនឹងមានបន្ទប់ទឹកមួយហើយមានកន្លែងយើងទៅស្នាក់នៅដែរបន្ទប់ទឹកគឺស្អាតណាស់នេះអត់លេងស្អីទេនៅក្នុងព្រៃហ្នឹងតែស្អាតមែនតើហើយការដែលយើងដើរឡើងមកនេះគឺមិនសូវជាហត់ប្រហែលដែរសម្រាប់ខ្ញុំដោយសារវាត្រជាក់វាមានម្លប់ឈើរហូតមានម្លប់អាស័យម្លប់ឈើតាមនឹងរហូតដែរអូខេយើងសម្រាប់មួយផ្លែតទៅដើរបានជាងពាក់កណ្ដាលផ្លូវហើយយើងចំណាយពេលប្រហែលជា30នាទីណាគ្នា30ទៅ40នាទីតាមយើងដើរលឿនដើរយឺតចឹងបើថាយើងប្រឹងដើរលឿនតែ20នាទីឯងដល់ហើយតែបច្ចៈមិនមែនផ្លូវរៀបទេគឺឡើងភ្នំដែរតែមិនចោតទេភ្នំជំរេលមិនចោតទេតែកូនភ្នំតូចមួយតែប៉ុណ្ណោះឯងហើយគ្រប់ពេលដែលខ្ញុំធ្វើវីដេអូទាំងអស់កន្លែងដំណើរកំសាន្តនិងកន្លែងតំបន់ទេសចរផ្សេងៗក្នុងស្រុកយើងនេះភាគច្រើនតែម្ដងគឺខ្ញុំដើរតែម្នាក់ឯងទេតែម្នាក់ឯងសុទ្ធសាធយើងហៅថា solo trip ណាអត់មានគ្នាទេហើយបើសិនគ្នាយើងចង់មកលេងនៅនេះកុំភ្លេចនាំគ្នាមកបាន3 4នាក់4 5នាក់2 3 4 5ម៉ូតូមកកុំមកម្នាក់ឯងអីដោយសារយើងត្រូវដើរឡើងភ្នំនេះគឺស្ងាត់ចំណាយពេលប្រហែលជា30-40នាទីនៅក្នុងព្រៃស្ងាត់ដើរតែម្នាក់ឯងគឺបើយើងលើកដំបូងគឺមិនល្អប៉ុន្មានទេអញ្ចឹងត្រូវនាំគ្នាមកបានជាគ្នាមកអ្នកនេះហើយបើសម្រាប់ខ្ញុំវាស៊ាំហើយតាណាតែម្នាក់ឯងទេដើរលេងរករកកន្លែងប្លែកកន្លែងថ្មីនៅក្នុងស្រុកយើងគេច្រើនគឺខ្ញុំទៅតែឯងទេអូខេដល់គ្នាឥឡូវយើងបានមកដល់ហើយអានេះជាជាន់ក្រោមសម្រាប់ខែនេះគឺអត់សូវមានទឹកប្រហែលទេយើងមានមកអាចយើងលេងបានបើយើងចង់បានទឹកច្រើនចង់ឃើញទឹកច្រើនយើងមកនៅខែវស្សាណាគ្នាខែវស្សាគឺទឹកច្រើនមែនទែនប៉ុន្តែសម្រាប់ខ្ញុំប៉ុណ្ណេះក៏អត់អីដែរអាចលេងបានហើយច្រើនពេកក៏មិនល្អហ្មងដែរដោយសារតែវាទឹកវាខ្លាំងយើងពិបាកដើរពិបាកឆ្លងកាត់វាហូរខ្លាំងយើងពិបាកលេងមួយយ៉ាងដែរដោយកន្លែងនេះអញ្ចឹងគឺស្អាតខ្លាំងមែនទែនអានេះជាដំណាក់ពាក់កណ្ដាលទេដោយសារយើងថតកាមេរ៉ាវាអត់បានឃើញដល់លើដោយសារវាខ្ពស់ខ្លាំងពេកណាធំដល់ថ្នាក់កាមេរ៉ាយើងចាប់អត់បានអញ្ចឹងតោះតែអូសកាមេរ៉ាទៅឆ្ងាយខ្លាំងមែនទែនមិនអាចថតឃើញដល់លើអញ្ចឹងចាំមួយខ្ញុំបង្ហោះដ្រូនអញ្ចឹងមិនអាចឃើញតែសភាពលើមកនេះណាគ្នាគឺធំខ្លាំងមែនទែនតែម្ដងមុខកាត់វាសឹងតែចូល50ម៉ែត្រចង់100ម៉ែត្រហ្នឹងធំខ្លាំងមែនទេហើយកម្ពស់វិញក៏ខ្ពស់មិនណយដែរណាហើយនៅតំបន់នេះគឺមានច្រើនតំបន់មានលអាងកាជីវលអាងកាជីវមានអីទៀតប៉ុន្តែខ្ញុំអត់ទៅដល់ទេស្គាល់តែកន្លែងហ្នឹងទេអត់ចាំមើលមានឱកាសពេលក្រោយខ្ញុំនឹងចំណាយពេលដើរឲ្យគ្រប់តែម្ដងតែលអាងកាជីវនោះវាមានអីខ្លះហើយនៅឆ្ងាយជាងនេះណាគ្នាអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអ្នកនរគ្នាអាចទស្សនាការបង្ហោះដ្រូននេះបានហើយក៏សូមចិត្តអ្នកនរគ្នាជួយចុច Subscribe ម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តនឹងធ្វើវីដេអូបន្តទៀត